បាទសុស្ដីអ្នកនាងខ្ញុំជួបគ្នាសារជីថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងព្រះយុត្តកានឋានសួររដូវកាលទី7ភាគទី37បាទអញ្ចឹងចាប់ពីភាគនឹងទៅវាអសិលមានជួបវៃគ្នាទេអញ្ចឹង admin ប្រហែលជានិយាយកាត់ត្រុះត្រុះឲ្យអញ្ចឹងបើសិនជា admin និយាយកាត់កាត់ទៅខ្លះគ្នាយើងស្ដាប់វាមិនស្អុយជីជក់ចិត្តណាព្រោះថាសាច់រឿងខ្លះខ្លាំងខ្លះគេនិយាយទៅវាទាក់ទាញណាយើងស្ដាប់ទៅរឿងព្រឺរោមអីចឹងទៅដើម្បីតែ admin មើលហើយវាអញ្ចឹងពេលចកាត់ជောវាទះស្ តែវាយកទាំងដុំវេវេអញ្ចឹងវាក្រោចចប់វាក្រោចចប់វានឹងយូឯណាមួយកែ admin ច្នៃពេលកាត់យូដែរហ្នឹងហើយអញ្ចឹងចាប់ពីកន្លែងអត់វៃគ្នា admin និយាយនឹងកាត់កាត់ទៅប៉ុន្តែកន្លែងដែលអត់វៃគ្នាកែ admin កាត់ដែរពេលរត់គ្រាន់តែវាកាត់បន្តិចនឹងកាត់តិចជាងកន្លែងដែលអត់វៃគ្នាកន្លែងអត់វៃគ្នាខ្លះអាចថារំលងចោលក៏បានដែរព្រោះថាវាអសូវសារសំខាន់ទេយើងនិយាយត្រួសត្រួសហ្នឹងហើយអ្នកនរនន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 ន ការរៀបចំនៅទីនេះគឺវាលក្ខណៈបែបបុរាណហើយបាយការជុំវិញនេះគឺវាវាថាមានភាពស្អាតស្អំហ្មងដែរហើយវាក៏អាចបង្ហាញពីចរិតលក្ខណៈរបស់ម្ចាស់នៅទីនេះដែរហើយនៅជុំវិញទីនោះគឺសិតតែធ្នើដាក់អុសទាំងអស់ហើយវាធ្វើពីគ្រីស្តាល់ហើយក៏មានប្រអប់ត្បូងមួយចំនួនបាទដែលដាក់អុសនៅទីនោះហើយមនុស្សដែលនៅជុំវិញនោះបាទគឺសិតសឹងតែជាគ្រូចម្រើនអុសទាំងអស់ដែលពួកគេគឺសិតតែមានឯកสถานរៀបរៀងខ្លួន ចំណែកអាស៊ីយានឡើងខុសគេហ្មងបាទគាត់ចូលមកគឺអត់មានឯកសន្តានអីទេដូចនេះហើយអ្នកដែលនៅជុំវិញនោះក៏ពិបាកក្នុងការកំណត់អត្តសញ្ញាណរបស់គាត់ណាមនុស្សចំណាស់ម្នាក់ហ្នឹងដែលបាននាំសៀវយានមកហ្នឹងក៏បានប្រាប់សៀវយានថាលោកម្ចាស់សូមមកជួលមើលទីនេះដោយសេរីចុះខ្ញុំឥឡូវខ្ញុំត្រូវទៅទទួលភៀវផ្សេងទៀតនឹងហើយពួកគេទាំង3នាក់ហ្នឹងបន្តពីបរិសុទ្ធចំណាស់នោះចេញទៅបាត់ហើយពួកគេទាំង3នាក់បាននាំគ្នាដើរមើលថ្នៅដាក់អស់សត្វទាំងអស់នោះបាទហើយបើ okay វាមានធ្នាមចិច្រាដូចជាធ្នាមថ្មឈើពូបៃតងហើយផ្សិតឈាមផ្សិតឈាមហ្នឹងឯងហៅផ្សិតឈាមជェណាឬក៏អាចហៅថាលែងជឺលែងជឺឈាមហើយហ្នឹងអាចប្រើរឹសនៃខួរឆ្អឹងអីមានច្រើនណាក្នុងហ្នឹងសត្វសើមានតម្លាយតម្លាយទាំងអស់ហើយបើមើលទៅជីយិនឲ្យវិញបាទអូបានឃើញអញ្ចឹងបងហល់គេណាគេឃើញអញ្ចឹងសម្លឹងមើលឡើងភ្នែកដល់មើលឡើងចង្ហមគាត់អញ្ចឹងទៀតទៅគាត់ទាំងហ្នឹងណា ហើយមើលទៅលេបទឹកមាត់បដាមើលបដាហើយសៀវយានបានគ្រើឃើញភ្នែករបស់គ្រើឃើញជីយានហ្នឹងគាត់ក៏ប្រញាប់ទាញជីយានមកក្បែរហើយគាត់ក៏គូរក្បាលតែថាអើយមើលទៅហួសចិត្តហ្មងបាទហើយគាត់ក៏បាននិយាយទៅការជីយានទាំងលោកនិយាយទួយអើយគ្រឿងផ្សំរបស់ទាំងអស់នេះគឺវាមានតម្លៃទៀតជាងប្រភេទឆ្នាំគ្រាប់ទាំងអស់ហ្នឹងទេកុំធ្វើឲ្យខ្ញុំខ្មាស់គេសោះណាបាទជីយាននិងអាពេលឬសៀវយាននិយាយចឹងព្រាមហ្នឹងណា ហើយជីយានក៏បាននិយាយដោយតែលក្ខណៈងෝងងေါអត់ទៅដាក់សៀវយានថាងខ្ញុំគ្រាន់តែសម្លឹងមើវីតាខ្ញុំតែបានញ៉ាំវីណាហើយនេះក៏មានអារម្មណ៍ថាអន់ចិត្តជាមួយនឹងពាកសំដីរបស់សៀវយានផងដែរណាហើយសៀវយានក៏បាននិយាយទៀតថាអញ្ចឹងគ្រឿងផ្សំនៃអសតទាំងអស់នេះបើមិនជាទុកនៅជាមួយនឹងខ្ញុំវានឹងមានសុបត្តិភាពជាងនឹងហើយសៀវយានក៏បានថាឲ្យជីយានទៀតថាអញ្ចឹងគ្រឿងផ្សំអសតនេះវាស័ក្តិតែរបស់ថ្លៃថ្លៃណាបើមិនទៅយោទបអរភពវាអញ្ចឹងវាគឺពិតជាខ្ជិះ ជីមាននឹងកាន់មិនខ្វល់ពីសម្ដីសៀវយានដែរបាទនៅតែដើរសម្លឹងមើលជុំវិញហ្នឹងឯងហើយនាងក៏មានអារម្មណ៍អន់ចិត្តចំពោះសៀវយានដែរបាទឲ្យតែធ្នំណាល្អល្អបាទតែសម្លឹងមើលហូបកើតមករំពេចក្រឡេកមកបន្តពីពួកគេបាទធ្វើការស្វែងរកសត្វភ្លាមភ្លាមនោះស្បតែមានសម្លេងដល់សន្ទួនរបស់ស្រីម្នាក់បានមិនលើឡើងពីក្រឡេកក្រណរបស់ពួកគេហេហេលោកម្ចាស់តើលោកមានកម្រងចង់ដូនៅគ្របធ្នំទាំងនេះមែនទេ បាសេយានបន្ទាប់ពីលើសសម្លេងរបស់មនុស្សស្រីដតស្ទួនភ្លាមនោះគាត់ក៏បានបែមកមកមរោស្រ្តីម្នាក់នោះដែលស្រ្តីម្នាក់នោះគឺមានសម្លៀកបំពាក់ពូកោហមដែលវាដូចជាឈុតដែលនៅក្នុងវាំងចឹងណាហើយវាក៏ជួយលើកសម្រោះនាងម្យ៉ាងដែរដែលទឹកមុខរបស់នារីម្នាក់នោះក៏មានសម្រោះសោះស្ដាប់ធម្មតាដែរអ្វីដែលពិសេសហ្នឹងគឺទៅពេលដែលមើលទៅភ្នែករបស់នាងគឺវាពុកពេញដល់អាមុនស្នែណាទាកទៀងមង អូនិយាយតើកន្លែងនេះគេរះរ៉ាប់ណាគេរះរ៉ាប់លាំងកបកកបាយរបស់គេដែរបាទរុរៀងស្អាតទាក់ទាញភ្នែកនឹងហើយក្រោយមកទៀតផ្ទៃរបស់សៀវយានក៏បានរំកើកទៅខាងក្រោយខ្នងរបស់នារីឈុតកាហំហ្នឹងទៅតែគាត់ក៏បានឃើញបរោះចំណាស់ម្នាក់បាទបរោះចំណាស់ម្នាក់ដែលមានសក់សណាគាត់កំពុងតែហ่าតាបិទភ្នែកដោយលក្ខណៈធ្វើជាដេកលក់ណាណាហើយបើមើលទៅតាមអ្វីដែលសៀវយានបានដឹងហ្នឹងគាត់ក៏ជាគ្រូចំរាញ់អសុទ្ធផងដែរហើយកម្រិតរបស់គាត់គឺក៏មានខុសគ្នាជាមួយនឹងហ្វាម៉ាហ្ន ហើយហាក់ដូចជាតំបន់ជួងខ្មៅនេះគឺពពែកទៅដោយខ្លានឹងនេល្យខ្លួនហើយក្រោយមកបរោះចំណាស់នោះគាត់ក៏បានបើកភ្នែកយឺតយឺនហើយបើកមកចំវាក់អឺជាមួយនឹងសៀវយិនកំពុងតែសម្លឹងមើលគាត់ទៅដែលភ្លៀងនេះធ្វើឲ្យគាត់ក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលផងដែរហើយនារីឈុតក្រហមម្នាក់ហ្នឹងក៏ក៏បានសួរទៅកាន់បរោះចំណាស់នោះថាតើមានរឿងអ្វីកើតឡើងទៅលុកតាយិនហើយលុកតាយិនហ្នឹងក៏ក៏បាននិយាយថាគ្មានអ្វីនោះទេអញ្ចឹងបរោះចំណាស់ហ្នឹងគេហៅថាលុក nên ក៏មានអារម្មណ៍ថាដូចជាចម្លែកក្រោយមកភ្នាក់ងារដស្រស់ស្អាតរបស់នាងក៏បានបែរទៅសៀវយានទៅហើយបើមើលទៅស្ត្រីដែលស្លៀកសំពះបំពែកក្រហមនេះគឺមើលទៅដូចជាមានមុនស្នេហ៍ណាប៉ុន្តែហាក់ដូចជាគេឈ្មោះរបស់នាងគឺវាមានភាពគេហៅថាមានប្រជាប្រិយភាពខ្ពស់នៅកន្លែងនេះដូច្នេះហើយធ្វើឲ្យមនុស្សនៅក្នុងវិញហ្នឹងបាទគឺបដិដការចាប់អារម្មណ៍ចំពោះការបង្ហាញខ្លួនរបស់នាងហើយក្រោយមកនាងក៏បានទទួលស្វាគមន៍រាក់ទាក់ទៅមនុស្សគ្រប់គ្រប់គ្នាតាមសជីវធមណាដែលធ្វើឲ្យអ្នកទាំងអស់គ្នាហ្នឹង គឺការដែលចាប់អារម្មណ៍ហើយនេះក៏បាននិយាយណែនាំខ្លួនណាជីសិនគឺជាម្ចាស់នៃកេយឋានៈសុត1000នេះហើយគេបញ្ជាក់ទៀតថាពាក្យជីសិនហ្នឹងគឺពាក្យសម្រាប់មនុស្សស្រីម្នាក់ដែលគាត់និយាយលក្ខណៈបន្ទាបខ្លួនហើយលោកម្ចាស់អាចហៅខ្ញុំថាម្ចាស់ស្រីยาวហើយនេះក៏បាននិយាយទៅស៊ីជីនទៀតថាតើខ្ញុំអាចស្គាល់ឈ្មោះរបស់លោកម្ចាស់បានទេស៊ីជីនក៏បានញញឹមតិចតិចហើយតបទៅវិញថាម្ចាស់ស្រីยาวអាចហៅខ្ញុំបានថាជីនសៀវ បាទម្ចាស់ស្រីยาวហ្នឹងគាត់ក៏បានផ្ជាផ្អើផងដែរបន្ទាប់ពីឃើញថាសៀវយានហ្នឹងក៏ហាក់ដូចជាមានអកัปកិយាហ្នឹងស្រាប់ស្ងាត់ណាវាមើលមិនសមសោះថាទោះបីជាគាត់នៅក្មេងក៏ដោយប៉ុន្តែគឺគាត់នៅតែមិនអើពើជាមួយនឹងជំនាញមុនស្នេហ៍របស់នាងដែរដែលបានមកទីបាទម្ចាស់ស្រីยาวហ្នឹងគាត់ក៏បានផ្ជាផ្អើផងដែរបន្ទាប់វាមើលទៅហាក់ដូចជាមនុស្សម្នាក់នេះគឺពិតជាមិនមែនជាមនុស្សធម្មតានោះទេសូម្បីសៀវយានក៏បាននិយាយទាំងគួសសំទៅកាន់ម្ចាស់ยาวថា ជាស្រីយ៉ាវខ្ញុំគិតថាអ្នកគឺបានដឹងហើយថាហេតុអ្វីបានជាខ្ញុំមកទីនេះតែខ្ញុំអាចដឹងថានៅទីនេះគឺមានគ្រឿងផ្សំអសត់ដែលខ្ញុំត្រូវកាដែរឬក៏អត់ម្ចាស់ស្រីយ៉ាវនឹងគាត់បានញុំទៅការសៀវយិនក៏បាននិយាយថាអញ្ចឹងគ្រឿងផ្សំអសត់ទាំង3នឹងដែលលោកត្រូវកានឹងគឺវាអាចចាប់ទុកថាជារបស់ដែលកម្ពុជានៅក្នុងប្រទេសអសត់គេឋានសំពន្ធរបស់យើងនៅចិនទី2នេះអញ្ចឹងអត់មានសមហាផ្ទះអញ្ចឹងទៅដូចស្រួលនិយាយជាងបាត់ខ្លីជាងតែលោកម្ចាស់បានដឹងពីច្បាប់នៃប្រទេសអសត់ម្ពន្ធរបស់យើងទេ បាទហើយសៀវគេក៏បានឆ្ល lãi ថាបាទខ្ញុំដឹងតើខ្ញុំអាចដឹងពីរប្រភេទនៃឆ្នាំណាដែលខ្ញុំត្រូវការដើម្បីយកមកដោះដូរជាមួយវាបាទម្ចាស់ស្រីยาวបាទម្ចាស់ស្រីยาวហ្នឹងគាត់ក៏បានញញឹមហើយក៏បាននិយាយថាលើពេលដែលយើងរកឃើញនូវគ្រឹះផ្សំអសតវានឹងមានគ្រូចម្លែងអសតមួយចំនួននឹងមកធ្វើការដោះដូរវាហើយនាងក៏បាននិយាយទៅកាន់សៀវយានទៀតថាមានមានអ្វីដែលត្រូវបញ្ញត្តិនោះទេថ្ងៃនេះវាក៏ជាថ្ងៃដែលចៃដនដែរតែ ពីអសត់1000របស់យើងនឹងធ្វើការដោះដូរໃນឆ្នាំគ្រាប់អើលោកមច្ចាញៀនសៀវគឺពិតជាបានមកដល់នឹងត្រូវពេលហើយបាទជាយេនក៏ជួយចាំបន្តិចបន្តពីលឺរឿងនេះហើយក៏ក៏បាននិយាយទៀតថាអញ្ចឹងតាមវិធីបែបនេះតើខ្ញុំនឹងត្រូវប្រគល់ប្រជែងជាមួយនឹងគ្រូចំនួនអសត់ផ្សេងទៀតសម្រាប់គ្រឿងផ្សំអសត់ទាំងអស់នេះមែនទេនឹងហើយមច្ចាស្រីយ៉ាវក៏បាននិយាយទៀតថានៅកន្លែងហ្នឹងគេមិនត្រូវកាក់មាសនោះទេគឺគឺតម្រូវឲ្យអ្នកដេបចូលរួមនឹងគឺ ចម្ងាយឆ្នាំគ្រប់តម្រូវតាមចិត្តរបស់ពួកគេអឺមួយទៀតតើតាភាក់គីមខាងទៀតនោះទៀមតាជាបន្តនៅអាសាធិបសមរបស់សុទ្ធហើយម្ចាស់ស្រីយ៉ាក៏បានញញឹមនឹងបែមុកតារោបារោះចំណាស់ក្បែរនោះថាលោកលោកតាយ៉ានចិត្តដល់មកហើយហើយលោកតាយ៉ានោះក៏ក៏បានងក់ក្បាលប្រមឆ្លើយបាទហើយក៏ក៏បានដើសំដៅទៅកាន់វេតការថ្មដែលនៅក្នុងសាលនេះហើយក៏ក៏បានគោះកណ្ដឹងស្ពន់ដែលនៅទីនោះហើយក៏បានស្រែកថាឆាប់យកឆ្នាំមកមកសន្ទੂក្រៃមកសម្រាប់ដែលមានអ្នកប្រើស្រីស្រស់ស្អាតនឹង ព្រះហេជា10ឆ្នាំបានដើចេញមកហើយដៃរបស់នាងគឺបានកាន់តាចាត់ប្រាក់ដែលនៅលើចានប្រាក់នឹងគឺមានប្រອບតបូងដែលបានដាក់អាសុតនៅក្នុងនោះហើយនៅក្នុងប្រອບតបូងនឹងគឺវាសត់សឹងតែជាគ្រឿងផ្សំអាសុតដល់កម្រោហើយវាក៏មានក្លិននៃអាសុតនឹងហាក់ស្អាយភាយចេញមកដែលធ្វើឲ្យគ្រូចំណាយអាសុតនៅជំនាញនឹងក៏មានភាពទាក់ទាញផងដែរហើយម្ចាស់ស្រីយ៉ានឹងក៏បានដើយឺទៅលើឆាក់ហ្នឹងទៅហើយក៏បាននិយាយថាគ្រឿងផ្សំអាសុតនេះគឺទិញអាសុត1000របស់ខ្ញុំគឺចំណាយ មានប្រាក់អស់ច្រើនណាស់ដើម្បីទៅតួបានវាហើយគុណភាពរបស់វាក៏ល្អណាស់ដែរហើយម្ចាស់ស្រីยาวអ្នកក៏បានសើយព្រមទាំងកវិដៃរបស់នាងហើយក៏បានចងអលតគ្រឿងផ្សំអសតដែលទុកនៅលើតុថ្មទុកនៅលើឆាកថ្មហ្នឹងហើយនាងក៏បាននិយាយថានឹងអញ្ចឹងក្នុងករណីនេះសូមយើងគឺចាប់ផ្ដើមប្រមូលផ្ដុំនៃការដោះដូរឆ្នាំទៅស្ថាបតែមានសម្លេងបារោចជំនះម្នាក់មនេះបានសើចព្រមលើដៅចូលមកយឺតយឺតហាហាម្ចាស់ស្រីยาวហើយវិញបានជាការប្រមូលផ្ដុំនៃការដោះដូរឆ្នាំនេះមិនរងចាំខៀមសិន គំប្រាប់ខ្ញុំថាខ្លាច់ខ្ញុំមានប្រាក់អួយអិសោះណាហើយអ្នករត់គ្នានៅជំនွေនឹងក៏បានសំឡឹងទៅមើលប្រភពនៃសម្លេងហ្នឹងមួយរំពេចហ្នឹងពួកគេក៏បានឃើញបរោះចំណាស់ម្នាក់ម្នាក់បានជៀនជើមកជិតបន្តិចម្ដងបន្តិចម្ដងហើយបរោះចំណាស់ម្នាក់នឹងនៅលើមុខគាត់គឺក្រហមហើយមានពាក់អាវពណ៌លឿងស្លេកបានបង្ហាញខ្លួនឡើងនៅចំពោះមុខអ្នកគ្រប់គ្នាហើយសៀវយិនក៏បានចាប់អារម្មណ៍ទៅមើលចំពោះបរោះចំណាស់ដែលមានមុខក្រហមនេះផងដែរហើយសៀវយិនក៏បានដឹងថាបរោះចំណាស់ម្នាក់នេះក៏ជា អ្នកចម្រាញ់អសុទ្ធផងដែរជាងនេះទៅទៀតវាតំណងថាសមត្ថភាពរបស់គាត់គឺខ្លាំងជាងបរោះអ្វីចំណាស់ដែលមានសក់សល់នឹងបន្តិចហើយម្ចាស់ស្រីយ៉ាវនឹងបន្តពីលឺសំឡេងបរោះចំណាស់នឹងបាននិយាយមួយនឹងធ្វើនាងមានការភ្ញាក់ផ្អើលផងដែរហើយនាងក៏បានហើយញញឹមព្រមទាំងនិយាយថាចាស់ជីវត្ថុមានរបស់លោកគឺវាជាការគោរពណាស់ទៅឲ្យដល់ពួកយើងទោះតែនៅទីក្រុងអត្រីខ្មៅឡើយក៏ពុំតែរៀបចំការដេញថ្លៃដល់ធំមួយហើយខ្ញុំគិតថាចាស់ជីនឹងមិនមានពេលទំនេរដើម្បីមកទីនេះនោះទេហើយ ចាស់ជីនោះក៏កបានសហើយព្រមទាំងនិយាយទៀតថាហេហេមិនចាស់ស្រីយាវតើអ្នកកំពុងនិយាយពីអ្វីហ្នឹងគុណភាពនៃគ្រឿងផ្សំអសតដែលនៅក្នុងកាយឋានអសត1000របស់អ្នកគឺវាពិតជាអស្ចារ្យណាស់សម្បុរតែខ្ញុំហ្នឹងក៏មិនអាចទប់អារម្មណ៍បានដែរហើយម្យ៉ាងទៀតការប្រមូលផ្ដុំក្នុងការផ្លាស់ប្ដូរតាមគ្រាប់នេះក៏វាមិនត្រូវបានធ្វើឡើងជាញឹកញាប់នោះទេដូច្នេះហើយខ្ញុំចាស់នេះទោះបីជារវល់យ៉ាងណាក៏នៅតែមើលដែរហើយបរិយាចំណាស់នឹងគេហៅតែងតែហៅគាត់ថាអ៊ូលជីណាអ៊ូលជីហ្នឹងចាស់ ហើយគាត់ក៏បានសើព្រមទាំងសម្លឹងមើលមនុស្សដែលនៅជុំវិញសាលហ្នឹងទៅហើយម្ចាស់ស្រីយ៉ាំនាងក៏បានរញញើមទៀតព្រមទាំងនិយាយថាជីសិនគឺជាសបាយចិត្តខាងຫນ້າដែលចាស់ជីហ្នឹងគឺបានមានវត្ថុមាននៅទីនេះវាក៏ជាសម្ដាងល្អដែរដែលការប្រមូលផ្ដុំនៃការផ្លាស់ប្ដូរឆ្នាំគ្រប់នេះគឺវាមិនទាន់ចាប់ដើមជាផ្លូវការហើយនាងក៏បានប្រាប់អោយចាស់ជីហ្នឹងរកកន្លែងអង្គុយស្កូសំទៅបាទឃើញបែបនេះហើយជីចាស់ហ្នឹងគាត់ក៏បានសើចំអកហើយក៏បានជួយតអង្គុយនៅកៅអីខាងកន្លែងខាងមុខ នឹងហើយអាចាស់ស្រីយ៉ាបន្ទាប់ពីឃើញអាចាស់ជីនឹងបានអង្គុយចោះទៅហើយហ្នឹងហើយអ្នកក៏បានធូរស្បើយក្នុងចិត្តផងដែរព្រមទាំងអ្នកបានស្ដីបន្ទោសនៅក្នុងចិត្តផងដែរចំពោះជីចាស់ហ្នឹងអើឲ្យតែពេលគាត់មកទីនេះពេលណាហ្នឹងអើពឹងប្អាយទៅលើសាវតារបស់គាត់ដែលត្រូវបានគ្រប់ត្រួតដោយទីក្រុងអត្រេដខ្មៅហ្នឹងហើយអឺអាចាស់ស្រីយ៉ាហ្នឹងបន្ទាប់ពីសំឡេងបរិសុទ្ធចំណាស់ហ្នឹងបាននិយាយមួយហ្នឹងធ្វើហើយបរិសុទ្ធចំណាស់មុខកំហុសនេះបាទគឺគាត់ពិតជាមានអត្តពលខ្លាំងណាស់នៅក្នុងរ្បងជុំ high court ក៏ជាអ្នកជំនាញចំរាញ់អោសតកម្ពុជាក្នុងប៉ាអត្រីកខ្មៅផងដែរដែលមានពាក្យចាំរាមថាគាត់គឺបានឈានទៅដល់កម្រិតទី6มันយូប្រហែលអញ្ចឹងចំរាញ់អោសតណាអ្នកជំនាញអោសតកម្រិតទី6ណាហើយគាត់អាចចាប់ទុកថាជាបុគ្គលដែលមានសមត្ថភាពបំផុតក្នុងការចំរាញ់អោសតដល់អស្ចារនៅក្នុងទីក្រុងអត្រីកខ្មៅហើយដោយការពឹងផ្អែកទៅលើកម្លាំងរបស់ប៉ាអត្រីកខ្មៅនឹងគាត់អាចចាប់ទុកថាជាបុគ្គលដែលសំខាន់ម្នាក់ បាទទោះបីជាម្ចាស់ស្រីយ៉ានឹងមានអារម្មណ៍ថាមិនពេញចិត្តជាមួយនឹងគាត់ក៏ដោយប៉ុន្តែគាត់ក៏មិនហ៊ាននិយាយអ្វីច្រើនដែរចឹងដោយសារតែអត្តពលរបស់គាត់គឺមានខ្នោបខ្លាំងឯងដែលជាទីក្រុងអេត្រិកខ្មៅហ្នឹងបាទហើយក្រុមរបស់សៀយិនគឺក៏ជ្រើសរើសតអង្គុយនៅខាងក្រោយគេបាទហើយរកកាសសម្លឹងរបស់គាត់គឺតែងតែប្រាថ្នាទៅលើមុខបរិសចំណាស់មុខក្រុមហ្នឹងស្ទើរតែគ្រប់ពេលវេលាបាទប៉ុន្តែតាមកម្លាំងខាងវិញ្ញាណរបស់សៀយិនហ្នឹងក៏អាចស្មានដល់ថាបរិសចំណាស់មុខក្រុមហ្នឹងគឺជំនាញ ហ okay no, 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 ើយបទធៀប no ជាមួយនឹងគូហឺគឺអនចេងគូហឺបន្តិចហើយការចាប់ដើមនៃការដោះដូរឆ្នាំគេចាប់ដើមជាផ្លូវការទៅហើយសេវយានក៏បានអង្គុយសង្កេតមើលនៃការប្រบวนប្រដំនៃការដោះដូរឆ្នាំគ្រប់នេះហើយគ្រឿងផ្សំផ្សតហ្នឹងគេចាប់ដើមដោះដូរពីកម្រិតទីទៀតទៅខ្ពស់ហើយបើមើលពីឥឡូវហ្នឹងគឺវាអាចគ្រឿងផ្សំអសត់ទាំងអស់ហ្នឹងគឺអាចដោះដូរបានជាមួយនឹងឆ្នាំគ្រប់ប្រភេទកម្រិតទី3ឬក៏ឆ្នាំគ្រប់ប្រភេទទី4ប៉ុណ្ណោះ ចឹងតាមលំហូរនៃពេលវេលាបាទគ្រឿងផ្សំនៃអសត់ដែលបានដាក់នៅលើវេទិកាថ្មនោះគេត្រូវបានកាត់បថយបន្តិចម្ដងបន្តិចម្ដងហើយវាក៏នៅសល់តិចជាង១០ប្រអប់ផងដែរហើយមានមនុស្សតែ២៣នាក់ប៉ុណ្ណោះដែលនៅសេសសល់ដែលកំពុងតែអង្គុយនៅលើវេទិកាថ្មដោយមិនរើទៅណានោះហើយក៏រួមបញ្ចូលជាមួយនឹងសៀវយៀនព្រមទាំងមនុស្សចាំមុខកំហងនោះដែរហើយមនុស្សចាំមុខកំហងក៏ភ្ញាក់ផ្អើលផងដែរនៅពេលដែលគាត់បានឃើញថាក្រុងរបស់សៀវយៀនគឺมันបានរើចេញទៅណានោះទេព្រមៗនោះ គាត់កွာងើឆ្ងល់ហើយកាកលែកមើលរបស់គាត់ក៏បានសម្លឹងទៅការសៀវយានហើយក្រោយមកបាទគាត់បានកលែកទៅក្បាក់អឺជាមួយនឹងភ្នាក់ងាររបស់សៀវយានដែលសម្លឹងត្រោគាត់ដែរហើយហើយសៀវយានគាត់គឺបានជ្រើសរើសបែមកចេញពីគាត់ដោយមិនអើពើអីសោះដែលទឹកមុខរបស់គាត់គឺមិនបង្ហាញសូម្បីតែការភ័យខ្លាចតិចតួចបំផុតនៅពេលដែលសម្លឹងទៅការបារោះចាស់មុខកម្ពុជានេះដោយសារតែអាកប្បកិរិយាស្ងប់ស្ងាត់បែបនេះហើយទៅធួរអោយបារោះចំណាស់មុខកម្ពុជានឹងមានការភ្ញាក់ផ្អើលហើយក៏មានកំភិងយ៉ាងខ្ល ក្នុងគេឈ្មោះរបស់គាត់បច្ចុប្បន្ននេះវាមានរិយពេលយូរណាស់ហើយដែលគាត់បានស្គាល់នៅអារម្មណ៍នៃការមានអើទៅពីអ្នកតន្ត្រីហើយអ្នកជំនាញខាងចម្រៀងអូសតទាំងអស់នោះដែលពួកគេបានលើចែងពីវេទការបស់ពួកគេអញ្ចឹងពេលវាលាចេះតែកន្លងផុតទៅ ជាបន្តបន្ទាប់ពួកគេក៏នៅតែឈូកលែកมือសៀវយាននឹងបរោះចំណាស់មកកំហอมហ្នឹងតែបាននឹងគุยនឹងក៏អីក្រុមការសម្លឹងมือយ៉ាងចាប់អារម្មណ៍ហើយចាស់ស្រីយើងនេះក៏បានលៀមទៅពេលដែលនាងបានសម្លឹងมือទៅប្រអប់ដូងថ្មដែលនៅសេសសល់មួយចំនួននៅលើវេទិកាថ្មនោះហើយនាងក៏បានទៀតដែលធំធំក្រៃមោអ្នកស្រី២៣អ្នកហ្នឹងក៏បានប្រញាប់ចេញមកពួកគេក៏បានដកនៅប្រអប់ដូងថ្មដែលនៅសេសសល់ហ្នឹងចេញហើយក៏បាននាំយកប្រអប់ដូងថ្មចំនួន5មួយជំនួសវិញហើយក្លិនក្អូបនៃអសតក៏បានសាយភាយនៅពេលដែលប្រអប់ដូងថ្មទាំង5នោះគឺបានលើកចេញមក ហើយអ្នកជំនាញខាងចម្ងាយអសុទ្ធមើលចំនួនហ្នឹងក៏បានស្រូបចូលច្រំធ្នោកណៈពេទ្យដែលកាភ្ញាក់ផ្អើលរបស់ពួកគេក៏បានបង្ហាញឡើងនៅលើមុខព្រាមព្រាមហើយបរោះជំនាញរបស់កោហមហ្នឹងគាត់ក៏បានក្រោកឈរភ្លាមភ្លាមហើយភ្នែករបស់គាត់ក៏បានសម្លឹងមើលទៅប្រអប់តបូងដែលនៅក្នុងមុខហ្នឹងហើយភ្នែករបស់ម្ចាស់ស្រីយាយហ្នឹងគាត់ក៏បានក alé លើមើលជុំវិញក្នុងសាលហ្នឹងទៅហើយក៏បានឈប់ភ្លាមភ្លាមនៅក alé ដែលសៀវយិនស្ថិតនៅហើយនាងក៏បានសួរថាអើបសិនបើលោកម្ចាស់គឺពិតជាមានច ចឹងសូមចាប់ផ្តើមធ្វើការដេញថ្លៃមកហើយសៀវយានឥឡូវគាត់កំពុងតែសម្លឹងដើម្បីប្រອບតបូងថ្មចំនួន3ដែលនៅលើវេតការហ្នឹងហើយនៅក្នុងខ្សែភ្នាក់ងាររបស់គាត់គាត់ក៏អាចមើលឃើញថានៅក្នុងប្រອບតបូងទី3ហ្នឹងគឺវាគឺជាគោលដៅនៃការធ្វើដំណើររបស់គាត់អះហើយពួកវាគឺជាគ្រឿងផ្សំអសិទ្ធចងក្រោយចំនួន3ដែលគាត់ត្រូវការដើម្បីកែលម្អឆ្នាំគ្រប់ចង្កលឹងឈាមឋានសួរហើយសៀវយានគាត់ក៏បានក្រឡុកឆោលក្រុមការសម្លឹងមើលរបស់អ្នករាល់គ្នានៅក្នុងសាលហ្នឹង ហើយទីបំផុតគាត់ក៏បានដើរទៅការវេទិកាថ្មនឹងទៅបាទហើយការសម្លឹងមើលរបស់មនុស្សដែលនៅក្នុងសាលនេះក៏បានបដអទៅលើសៀវយិនបន្ទាប់ពីបានឃើញសកម្មភាពរបស់សៀវយិនព្រាមនោះហើយគុណភាពនៃគ្រឿងផ្សំសត្វមួយចំនួននេះគឺវាមានតម្លៃខ្ពស់ណាស់ប្រសិនបើគាត់ចង់ធ្វើការដោះដូរវាទំនងថាគាត់នឹងប្រហែលជាត្រូវដកឆ្នាំគ្រាប់គម្រិតទី4ឬក៏គម្រិតទី5ចាញ់ហើយតើបរិយ័តវ័យក្មេងម្នាក់នេះគាត់អាចនឹងយកចេញឆ្នាំគ្រាប់ប្រភេទនេះបានដែរឬទេហើយសៀវយិនក៏បានជប់នៅពីមុខវេទិកាថ្មមក ព្រមការសម្លឹងមើលរបស់មនុស្សជាច្រើនហើយគាត់ក៏បានញញឹមឆ្លំពោះទៅកាន់ម្ចាស់ស្រីยาวដើមុននឹងគាត់បានទាញប្រអប់លំថ្មទាំងបីយ៉ាងយឺតៗដែលនៅពីមុខគាត់ហើយគាត់ក៏បាននិយាយថាម្ចាស់ស្រីยาวសូមប្រាប់ខ្ញុំមកថាតើថ្នាំប្រភេទណាដែលអ្នកត្រូវការដើម្បីធ្វើការផ្លាស់ប្តូរជាមួយនឹងគ្រឿងផ្សំអស្ចារ្យទាំងបីនេះហើយម្ចាស់ស្រីยาวក៏បានញញឹមទៅកាន់សៀវយៀនទៅលើបែបនេះហើយនាងក៏បានគក់ក្បាលហើយនាងហើបនឹងនិយាយទៅហើយថាបតែមុខរបស់នាងក៏ប្រែប្រួលបន្តិចភ្លាមៗនោះដែលដុំមួយក៏បានលូកនៅពីមុខសៀវយៀនដែលវាក៏បានសង្កត់យ៉ាងខូខូ ទៅលើប្រអប់ត្បូងមួយនៅក្នុងចំណោមប្រអប់ទាំងបីដែលនៅក្នុងដៃរបស់សៀវយានហើយគាត់ក៏បាននិយាយថាផ្លែឈើជាអង្គត្បូងមួយរបស់គាត់នេះខ្ញុំក៏ចង់បានដែរអូខេអ្នកទាំងអស់គ្នាឥឡូវឲ្យមានសុំបិចប់សិនណា admin ធ្វើតែ២សិនទេបាទឯងនឹងធ្វើតែ២ទេតែ admin វិញឯងនឹងសង្ខេបហ្នឹងអ្នកទាំងអស់គ្នាចឹងសង្ខេបសឹងតែ match chapter class ដល់5នាទីទេចឹង narrative រឿងខ្លីបន្តិចហើយចឹងដល់ពេលយើងសង្ខេបអស់ច្បាស់ពេលខ្លះសាច់រឿងខ្លះយើងស្ដាប់ទៅវារំភើបរឿងហៅថាព្រឺរោមខ្លះៗហ្នឹងណា តែពេលយើងសង្ខេបអស់ទៅវាទៅជាអត់មានន័យណាស្ដាប់ទៅវាលេងចូលល្អមើលហ្នឹងចឹងពេលខ្លះแอดมินចង់កាត់ដែរតែពេលមើលទៅវាឈុតហ្នឹងវាតំណងដែរស្ដាប់ទៅវារៀងហៅថាប្រឺរោមដែរណាពេលចឹងទៅវាមិនចង់កាត់ចោលតែបើមិនកាត់ចោលទៅវានៅយូរពួកអ្នកខ្លះគាត់អានចប់ហ្នឹងគាត់រៀងធុញដែរតែអ្នកខ្លះគាត់អត់ដែរអានអត់ដល់ចឹងទៅបើយើងកាត់ទៅពេលខ្លះគាត់អត់ដល់ន័យទេប្របាកដែរអ្នកនរខ្ញុំអរគុណច្រើន